បានទៀតចំណាយសូមនិមន្តក្រោកឈរហើយនិមន្តតាមតបតាមព្រះតាមបង្កាច់ទៀតសូមនិមន្តតាមបង្កាច់គណៈសូមបងពឿនលោកពឿនជួយរៀបគណៈសូមណាសូមក្រុមការកសង្ឃគណៈដែលបានចាត់តាំងហើយសូមមេត្តាជួយរៀបចំតម្រង់ប្រសង់ពេលខាងក្នុងនេះពីជួរបានហើយពេលចេញទៅខាងក្រៅខាងនេះ4ជួរណាសូមតពីជួរមុនចេញអមអាព្រះគ្រូណាដែលជាប្រធានអាថ្មីរបស់ពុទ្ធិកសមាគមរបស់យើងសូមអនុមោទនាសូមអនុមោទនាពិធីដង្ហែលោកអើយសូមអនុមោទនាហើយចឹងគេថាញាតិញោមពុទ្ធបរិស័ទបន្តអំពីប្រសង់លោកចេញទៅខាងក្រៅហើយក៏ចាំញាតិញោមក៏ទៅខាងទីក្រោយប្រសង់ខ្ញុំណាក៏ចាំលោកចេញទៅអស់ហើយណាសូមនិមន្តមកពួតណាកុំចេញទៅខាងនោះណាមុនចេញមកខាងនេះខាងណាចេញមកខាងមុខព្រះណាមុខព្រះណាណាមុនត្រឡប់មកវិញណាមុនត្រឡប់មកវិញប្របាទអីចាំទៅយកក្រោយណាមុនជួរនេះទៅណាដើម្បីឲ្យកាមេរ៉ាគេថតណាដំណត់ជើងចាំទៅយកក្រោយណាព្រោះហើយមិនបាត់អ្វីនឹងគឺអត់ថ្ងៃអត់មានគ្រោះអីទេគឺនៅជុំវិញព្រះវិហារនេះតែម្ដងណាជុំវិញព្រះវិហារបាន3ជុំហើយបានទៅកន្លែងនៅបាញ់ចៅទី2ក្រាមចៃទីកន្លែងបាញ់លោកទី2បានរដ្ឋនីយមុនព្រះអង្គដែលជាប្របីការតាំងចាំ3ព្រះអង្គឡើងគួងសម្រាប់ពញ្ញញោមបងប្អូនប្រុសស្រីនេះជាពិធីដង្ហែព្រះប្រធានអនុប្រធានពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកដើម្បីប្រទានសុភមង្គលរីតែងតាំងជាប្រធានអនុប្រធានពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកតែម្ដងសូមអរគុណដែលជាគណៈកម្មការការកាត់សង់គណៈសូមជួយរៀបចំឲ្យញោមដើម្បីឲ្យក្រោយជួយញោមខយឲ្យថ្ងៃទីប្រសង់បន្តិចញោមដើម្បីខយបន្តិចដើម្បីឲ្យប្រសង់ទៅមុនទៅដោយរលូនហើយញោមចាំទៅតាមក្រោយប្រសង់ព្រោះចឹងសូមគណៈគុំចាស់សូមអរគុណព្រោះគណៈសូមអនុញ្ញាតឲ្យព្រះមហាថែមុនគណៈសូមការគ្រប់គ្រងទៅណាព្រោះឯកសំការហការទទួលជាចាំបាច់មានដើម្បីធ្វើកម្មវិធីនេះឲ្យទៅរលូនគណៈសូមទៅពេលតែគណៈសំដីមុនទៅហើយសូមបន្តបន្តទៅដោយនេះໃຫ້យកចិត្តទុកដាក់ទាំងអស់អស់មានគណៈសូមនិមន្តព្រះសិស្សពុទ្ធដែលជាព្រះមហាថែនិមន្តបន្តបន្តហើយទៅតាមពីជួរនេះហើយបានឲ្យឡើងទាំងអស់បងប្អូនញោមបងប្អូនប្រុសស្រីទាំងអស់ក៏ឥឡូវព្រះសង្ឃជាង100អង្គ160 170អង្គបានធ្វើពិធីដង្ហែធានពុទ្ធិកសមាគមដើម្បីស្រោចស្រពគុណធរីតែងតាំងជាព្រះធានThank you.
ាទទាំងអស់គ្នាណាស្អាតសំខាន់ណាស្អាតណាស់ស្អាតជាងការទៀតស្អាតជាងការទៀតលោកអ្នកថតអត់ថាស្អាតសោះបាត់ឡាយអត់ថាជាងការអត់ស្អាតមើលមុខមកអំពីប្រទេសផ្សេងៗនៅជិតខាងនេះក្តីបានចូលរួមយ៉ាងសត្រាក់ប្រត្រាំដោយទឹកចិត្តសប្បាយរីករាយតាមតោនៅមហាសន្និបាតនៃពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនៅមហាវិសាខបូជាដំណែងណាទិវាប្រវត្តិនៃព្រះពុទ្ធសាសនាខ្មែរនៅក្នុងសហរដ្ឋអាមេរិកការស្វាគមន៍នៅព្រះត្រៃពិដកគោលសារធម៌និងគោលត្រង់របស់ព្រះពុទ្ធសាសនានៃយើងទាំងអស់គ្នាជាញោមជាពុទ្ធបរិស័ទទាំងឡាយមានទំនិកគំពាក់អានថាទៅដោយគ្រឿងអលង្ការផ្សេងៗមានចរិយាល្អបរិស័ទមានមុខត្រានុធារៈគ្រប់ប្រអប់ញោមញាតជាពុទ្ធសាសនាបានព្រៀបមកហើយទាំងអំពីព្រឹកមកទាំងមិញមកអាកាសធាតុណាស់អាកាសធាតុដូចជាមិនអំណោយផលដល់យើងនៅពេលនៅខាងក្រៅហើយធ្វើឲ្យយើងមិនអាចឋិតនៅខាងក្រៅហើយនាំគ្នាចូលទៅក្នុងព្រះវិហារស្ដាប់នៅការប្រជុំសន្និបាតរបស់ព្រះសង្ឃលោកមហាសន្និបាតដ៏ប្រកបដោយភាពមេត្តាដ៏ប្រសើរបានបញ្ចប់ទៅហើយរលូនហើយនោះព្រះសូរិយាក៏បានអាចព្រះអង្គបានប្រណិតចែងចាំងនៅពន្លឺរស្មីដ៏ស្រស់ស្អាតមានសម្ដៅមកហើយផ្ទៃពសុភារបស់យើងមានកំដៅល្មមដាក់ប្រធេរៈរបស់យើងទាំងអស់អាចប្រតិតិនព្រះវិហារបានដោយមិនន័យណាយឡើយសូម្បីតែទេពតាដែលនៅខ្យល់ជាព្រះវាយោទេពតាដែលរក្សានៅព្រះអាទិត្យជាសូរិយៈទេវបុត្រក៏អបអរហើយព្រះពុទ្ធសាសនារុងរឿងរីកចម្រើននៅក្នុងទឹកសន្តានទឹកប្រទេសនិងទឹកចិត្តរបស់ខ្ញុំព្រះធីរានុសេរៈគ្រប់ព្រះអង្គខ្ញុំមានចិត្តបរិសុទ្ធគ្រប់គ្រប់គ្នាតមេនុវោទានីព្រះសូរិយាបានចែងចាំងនៅពលីអតីតជាបង្ហាញនៅការអបអរសាទរ
Thank you.
ច្រើនមកជួយសំខាន់នឹងគឺព្រះសច្ចមុនីចេតិយអានមោទនីការដង្ហែចំរានពោញោមសុគិមពោសុខសប្បាយនៅមនីសតាកំពុងតែដង្ហែដង្ហែខ្លួនមនីសតារាមចរានពោញោមសុខសប្បាយពងដង្ហែប្រធានពុទ្ធកសមាគមដង្ហែដើម្បីតែងតាំងជាប្រធានពុទ្ធសមាគមពុទ្ធកសមាគមអត់ទេញោមឲ្យបានពេញលេញក៏ឯកងពលឺតិចញោមyou
បងបងធេនស៊ីហ៎ហើយខ្ញុំហើយញ៉ាំមីងកាណាដាបងមកថេណេស៊ីអូននេះញ៉ាំThank you.
ពោចូលហ្នឹងគ្រប់ជុំចូលហើយញោមគ្រប់ហើយតែដូចជាគ្រប់ហើយតាមបានបានហើយញោមតែសំផ្លែបន្តិចឡើងទៅលើអាកាសបន្តិចសំឡើងទៅលើអាកាសបន្តិចyou
គ្រប់បីជុំហើយលើទេតភាពវត្តនឹងទីខ្សែគេនេះជាស្រាតែដែលស្មានបានពីព្រមទៅអបុរាជើញចាក់ពុះស្រាប់ហើយព្រមអនុលទានគឺតាមតែពីជួនខែបានប្រកាសដល់បីជុំនៃព្រះវិហារនេះតាមប្រកាសរបស់យើងបានបញ្ចប់ទៅហើយនៅឡើយយើងរៀបចំពីទីវត្តជាព្រះជាប្រាជ្ញាជាប្រាជ្ញាជាបីប្រាំក៏ដូចជារដ្ឋាភិបាលណាចូលក្រុមបានជំនាញព្រះកាលណាបច្ចៈក្រុមប្រាជ្ញាក្រុមនៅក្នុងមហារោងតាំងអ្នកតាមគណៈកម្មការឲ្យព័ត៌មានថាបីក្នុងដើម្បីមកព្រោះថាដើម្បីរៀបចំក្បួនណាសូមរដ្ឋាភិបាលតំបន់មកតាមមហារោងណាចូលរៀបចំណាមកព្រោះនៅតាមនេះចាត់ចាត់គណៈកម្មការចាត់ចាត់ស្ដង់រៀបចំអាសាជាថ្មីណាចាត់តំប្រទេសណាប្រណាំងណាតបគុណចាស់គ្រប់ប្រអឲ្យជាពិសេសរកគេលតាពុទ្ធបរិស័ទហ្នឹងក៏បាទពីព្រោះតាមហើយក៏កំអល់ជួយទៅណាដែរណាក៏នៅចូលមុនធ្វើពិធីប្រោះព្រំទៅលើវរីប្រទេនដល់ព្រះអង្គគ្រូណាចាប់បីព្រះអង្គដែលលោកបានតាមប្រភពនោះណាទៅតែមួយឆាកជីវិតរបស់ព្រះអង្គហើយណាដើម្បីជួយជួយចែកតាក់ណារបស់យើងតាមអំណាចរបស់ស្មតិដីសហរដ្ឋអាមេរិកហើយលោកបានលះបង់មួយតាជីវិតរបស់អង្គដើម្បីកសាងនូវជីវិតវិផលដ៏ស្រស់ស្អាតនេះដើម្បីលើកកម្ពស់ទឹកដីជាតិរបស់យើងណាដែលបានរស់នៅទីនេះជាពិសេសបានផ្សព្វផ្សាយនូវសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រមគ្រូជាម្ចាស់នៃយើងបានគ្រប់5000ព្រះវស្សាប្រឡងព្រមអនុមោទនាដោយអនុមោទនាដល់គ្រាផែរសាព្រះសាសនារបស់យើងបានគ្រប់5000ព្រះវស្សាលោកអើយព្រមអនុមោទនាខ្ញុំខ្ញុំតាខ្ញុំបានសូមរតនាបទូចាថាដែលជាប្រធានរបស់ពុទ្ធសាសនាគង់ប្រតង់ផ្នែកអរិយតូនរតនាព្រះអង្គអនុគមន៍ទី1យុវន្តស្ថាបនាមកគង់នៅក្នុងក្នុងតំបន់ទីពេញណាហើយសេចក្តីរាប់អាននឹងជាផ្លា
ឥឡូវនេះការដង្ហែអឺមកពីទទួលសមាគមសហគមន៍សហរដ្ឋអាមេរិកនិងអនុប្រធានបានចូលសំគ្រប់មកប្រមាញ់ជាងខតឯក្រោយនេះវិញអត់ដែរទេស្មាននេះអឺយ៉ាពុទ្ធបរិស័ទដែលនៅក្រោយអឺកន្លែងអាជួរដង្ហែសុំជួយធ្វើជួយព្រះបោះបោះទេណាបាទសុំវិញធ្វើចូលជុំវិញទៀតបន្តែសុំកន្លែងឲ្យខ្ញុំអស់ទៅជុំវិញដែរទៀតបាទសុំសុំជួយបាទសុំជួយសុំវិញធ្វើជួយវិញទៀតហងរបស់ស្ដេចហងរបស់ស្ដេចនឹងទៅហើយអរសំពុទ្ធបរិស័ទមេត្តាជុំកន្លែងដើម្បីប្រគេនកន្លែងដល់ព្រះសង្ឃព្រះអង្គគួរនៅព្រះអង្គធម៌នៅខាងមុខទៀតណាបាទណាខាងមុខខាងមុខទៀតថាប្រគេនព្រះសង្ឃទាំងអស់ទៀតអរសាស្ត្រសូមជួយគ្រប់បាទជុំវិញអរអូព្រះអង្គទៅបុជាសិនទៀតយ
ងាយមករបស់អង្គទៅមកជាអានេះនេះបាទបញ្ញត្តិនៃកម្មការគឺជាយុវជនកម្មការនៅមកជាសិនអត់ស្គាល់នឹងថតបានដែរមកណាអរចឹងអរគូធម៌ចូលទៅណាមកចាំផ្លែណាព្រះអង្គព្រមអង្គចាំមកផ្លែមកចាំពិធីគណៈកម្មការបរិទ្ធក៏ហើយណាក្រុមការងារបាទយើងណាចូលនៅផ្នែកគុំរដ្ឋសភាមុនតាមលោកឡើងតាមមានគណៈណាសូមពិធីគណៈកម្មការមានគណៈអឺគិតគំអរគុណគុំឡើងបោះស្បុកអីអ្នកឡើងដំបូងគឺព្រះប្រធានសន្តិកសមាគមប្រសាងខ្មែរហើយពីអង្គប្រធានអង្គប្រធានសូមអរគុណខាងក្រុមនារីតាមបទបទនៅនារីសិលគូតតុបតែងខ្លួនយ៉ាងស្រស់ស្អាតនៅកាន់បាច់ការជួយសូមអរគុណចាឲ្យសូមជួយតាមបង្ហាញខ្លួនទៅមកជាហៀងយល់ណាខាងក្រុមនារីសិលគូទៅសូមជួយគណៈកម្មការជួយរៀបចំណាចុះណាចូលតបខាងចុះចូលខាងគាត់ណាខាងនារីសិលគូទៅខកហើយកាលពីគួរយកមកខាងនេះមកខាងទៅនោះខាងណាព្រមរដ្ឋាភិបាលទៅម្ចាស់ណាចូលទៅខាងមុខបោះមុខទាំងអស់អស់ណារៀបពីគួរណារៀបពីគួរមកពេញតរិវេខាងមុខរបស់បុកយើងមានចាប់ផ្ដើមកម្មវិធីណាណាព្រមលោកគ្រូណាហើយលោកទីណាសូមរៀបចំណារៀបចំណាសូមឲ្យការកាសណាសូមលោកទេវតាសូមមេត្តាបាយខាងនោះសូមប្រថុយទៅខាងមុខយើងណាបាទសូមផុយអផុតណាផុយអផុតណាយើងខាងនារីចៃផុតផុយអផុតណាខាងនេះដើម្បីទុកឱកាសឲ្យប្រសាងធ្វើពិធីវាន់ទាឲ្យសូមឲ្យកាមេរ៉ាតូចផុតដែលគណៈសង្ឃបានចាត់តាំងសូមមេត្តាចាប់នឹងរូបភាពនាសកម្មភាពទាំងអស់ដែលបានធ្វើនេះដើម្បីផ្សព្វផ្សាយនៅព័ត៌មានណាឲ្យខាងអ្នកដែលមិនបានមកចូលរួមនឹងគឺផងអញ្ចឹងសូមជួយណាជួយរៀបចំណាព្រះអង្គការកសាងណាសូមជួយរៀបចំណាចូលណាណាណាចូលមកមកជួយទៀតណាមកមកជួយទៀតណាមកជួយទៀតណារៀបណាមកជួយណាប៉ុណ្ណឹងណាដើម្បីងាយជួយណាណាអូណាគុំគៀសេគុំគៀសេណាប៉ុណ្ណឹងបានផ្សាយគុំការទៅប៉ុណ្ណឹងណាណាអរិយទៀតណារីមកស្មារស្មារបស់ណាជួយតបឲ្យស្មារចាំវាន់ទីឥឡូវណាជួយសម្រាប់ណាការកសោកចាត់ចែងសូមជួយណាដែលដឹកនាំដោយលោកគ្រូពុទ្ធទៀនណាសូមជួយរៀបឲ្យត្រូវត្រង់ចឹងស្មារណាស្មារខាងដើមខាងចុងណាស្មារណាស្មារណាពីដើមណាណាផតទៅស្អាតអាបអបលយព្រះថ្លាខ្លាំងណាស់ណាឃើញថាព្រះអង្គលោកត្រូវត្រៀមនៅអាស្បង់ជីវរយូនីហ្វមតែមួយបែបនេះគឺថាអាជួយជំទីព្រះថ្លាមែនតើហើយសូមឲ្យរៀបចំណាប្រកាយបានស្មើស្មើអស់ណាស្មើជើងបើរួចទេជើង
អូជួយអង្កលខ្ញុំហ៎ងន់ដែរហេតុទុកកន្លែងហ្នឹងក៏បានដែរចង់លើកកន្លែងបាទញោមញោមមកជុំសិនអឺញោមលាកពាក់សសញោមញោមហ៎ញោមកៅតាគួននេះអត់ទាន់ការតកួននេះមួយពីរបីសូមអនុមោទនាបាទសូមទូលរកការទទួលបានកំផងទៅរវាន់ទីមិនអាចនិយាយបានមិនធូរអត់ការទទួលណាមកទៅគប់ប្រាទៅយើងបាទខ្ញុំក៏អរប៉ុន្តែសូមរៀងរៀងទៅដើម្បីអោនទឹកមកជួបគ្នាអរវិញរៀងមកលិបិះសសមែនដូនជីទេណានារីសិលធរបងយាយប្រចាំវត្តមនីសតាកណាបងអាយោញោមខាងក្រោយនោះសិលធរបន្ទាប់សសដូចគ្នាច្រើនប្រាប់បងអើយទៅគយទៅគយណាចាំតាំងអីក្នុងមោទនីខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំការអនុញ្ញាតតាមទី8ដល់សំដែលនៅទីនេះដើម្បីរៀបចំកម្មវិធីដូចតទៅមុនចាប់ដើមកម្មវិធីទាំងអានរបៀបវាចុចទៅអានេះវាលុបបាននោះនេះគឺមួយគឺវ៉ាន់ទាដឹកនាំការប្រកាសអ្នកបង្ហោះទេថាកម្មវិធីទី2អានតែញោមនារីសិលធម៌ទាំងអស់ហ្នឹងចន្ទីសិលធម៌មនីសតាចរាចរណ៍កម្មវិធីខ្មែរមានប្រជាបច្ចាមានអ្នកភ្នំពេញទី5មានការប្រោះព្រំសគុណវិរីប្រគេនដល់ព្រះបូជាសង្ឃអារីសូណាជាប្រធានពុទ្ធិកសមាគមអារីសូណាថ្ងៃ16 15 16ជូននេះនេះមានការសាយិកាជាកិច្ចបង្ហើយកម្មវិធីខាងណាមកទៅស្រាប់តែបង្គំរដ្ឋាភិបាលប្រជាជាតិតើបែបដាក់នាំវាន់ទាប្រគល់ដូចតទៅ
ជំរំតៃភូ
ព្រំដែនកម្ពុជាថៃក្នុងវត្តជុំក្នុងវត្តប្រាសាទសិរីនៅក្នុងឆ្នាំ1986ដោយមានព្រះឧបជាបតុណាធម្មរតន័យនិងព្រះគ្រូសោតតាមព្រះវិមានធម្មផ្សេងគ្រូសោតឆ្វេងព្រះអន្តបញ្ញាអេងមនីចន្ទាព្រះភិក្ខុអេងទីផងបាននាមបញ្ញាថាពុទ្ធិញ្ញាណោហើយក៏បានទីមុនមកកាន់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1992ព្រះគ្រូបានស្នាក់នៅជួយកិច្ចការងារក្នុងសហគមន៍ប្រសង់ខ្មែរដែលមានព្រះមហាកោសិកម្មបាញាវនិងសហគមន៍ប្រសង់ខ្មែរសមាជិកជាបន្តបន្តមកទៀតជាពិសេសជួយកិច្ចការងារកសាងវត្តពុទ្ធិការាមនៅរដ្ឋធានីវ៉ាស៊ីនតោនទីនៅសហរដ្ឋអាមេរិកដែលជាវត្តទី1ជាមួយនឹងព្រះគ្រូអង្គមានប្រតិបណ្ណោបន្ទាប់ពីការណែនាំក្នុងទីក្រុងនៅរដ្ឋមានរដ្ឋទី1រយៈយូរប៉ុណ្ណោះមកព្រះគ្រូពុទ្ធិការាមអេទីផងបាននិពន្ធទៅរៀបចំកសាងជួយស្ថាបនានៅវត្តអវិរតនារាមទីក្រុងចក្រធានីនៃរដ្ឋហ្វ្លរីដាបានដឹកនាំកសាងព្រះវិហារមួយយ៉ាងសំខាន់នៅក្នុងរដ្ឋហ្វ្លរីដាសម្រាប់ក្នុងព្រះពុទ្ធមានទីផងក្នុងទីទី2នៅក្នុងវត្តអមរារាមទីក្រុងហ៊ូស្ទន នៃរដ្ឋអេកសាបានរៀបចំដឹកនាំពុទ្ធបរិស័ទនឹងការកសាងនៅសមាធិលាលាគួរឲ្យកត់សម្គាល់មានកត់ត្រាក្រោមភៀនិងរបងប្រកបប្រដាក់ទៅដោយបាច់គោរចនាអប្រកាសនៅក្នុងឱកាសប្រឡងមកនេះហើយមានការគ្រប់គ្រងជាជឿយៗថាក្រុមស្ថាបនិកនៃពុទ្ធិកសមាគមប្រកបផ្នែកនៃការបង្កើតឡើងទីថ្មីក៏ឯកក៏ឯកភាពគ្នាជ្រើសរើសព្រះអង្គជាអនុប្រធានទី2នៃពុទ្ធិកសមាគមប្រកបផ្នែកដោយតែព្រះពុទ្ធម្ចាស់ជាយមជាពុទ្ធបរិស័ទបានធ្វើមកពីត្រាស់ព្រះធិរានុធិរៈគ្រប់ព្រះអង្គយោជាពុទ្ធបរិស័ទណៃសូមធ្វើជាឯកសារអនុមោទនីជាមួយនឹងការតាមប្រពោះនឹងវិរិយភាពការសិក្សានិងការតនីរបស់ព្រះគ្រូពុទ្ធិណោអេជីផងអនុប្រធានទី2នៃពុទ្ធិកសមាគមប្រកបផ្នែកគ្រប់ព្រះអង្គរាជសូមអនុមោទនីហើយទៅទិសខាងកើតខាងក្រាមប្រវត្តិជាប្រធានព្រះគ្រូកញ្ញាប្រតិភោកសុផលប្រទេសសន្តិចាប់កំណើតនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ1965នៅភូមិតាំងជ្រៃភូមិសន្តែតស្រុកបាធាយខេត្តកំពង់ចាមនៅឆ្នាំ1983ព្រះគ្រូបញ្ញាប្រតិភោបានសុផលបានតាមប្រភ្នោះបួសនៅក្នុងវត្តសង្ឃរតើដែលមានព្រះឧបជាសឹមកយ៉ងជាព្រះឧបជាហើយបានសិក្សានៅព្រះធម៌ព្រះវិន័យនៅក្នុងទីនោះរហូតបានប្រឡងជាប់ចូលរៀននៅក្នុងពុទ្ធិកវិទ្យាល័យព្រះសុរាម្រិតទីក្រុងភ្នំពេញជំនាន់ទី1ព្រះគ្រូបញ្ញាប្រតិភោការគ្រប់ផលបាននិមន្តមកកាន់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1997អាការទី1អំពីសហគមន៍ប្រកបផ្នែកសហរដ្ឋអាមេរិកដែលមានព្រះគ្រូអមត
ស់នៅសហរដ្ឋអាមេរិកត្រូវគូបញ្ញាប្រតិបត្តិការសុខផលបានជួយសម្រួលនិងជួយគ្រប់ជ្រែងផ្នែកឯកសារនានាផ្ដល់យោបល់និងការដោះស្រាយបញ្ហាតបខ្លួនយ៉ាងច្រើនដល់ប្រជាជនយុត្តិធម៌ប្រអងនៅក្នុងសហរដ្ឋអាមេរិកគុណោបការប្រជាធិបតេយ្យរបស់ត្រកូលបញ្ញាប្រតិបត្តិការសុខផលមកលើប្រកំចំនួននេះឲ្យបានឃើញបានយល់បានស្គាល់នៅអ្វីដែលជាការរំលៀនមានជីវិតប្រកបដោយសន្តិភាពល្អប្រកបប្រកបព្រះទីក្នុងហើយគឺធ្វើឲ្យប្រតាមនៅជាក្រុមស្ថាបនិកនិងនិងសមាជិកនៃព្រឹទ្ធសភាសមាគមប្រជាខ្មែរបានជ្រើសរើសប្រអងជាអនុប្រធានទី1នៃព្រឹទ្ធសភាសមាគមប្រជាខ្មែរសហរដ្ឋអាមេរិកជានេះជាទីអនុជាគ្រប់ប្រអងនោះនេះគឺគាត់ទៅបរិការទាំងឡាយសូមអរគុណតោនិងជាថាអនុមោទនាក្នុងការលះបង់ប្រពុះរបស់ព្រះនិងការលះបង់របស់ព្រះអង្គចូលការធ្វើពុទ្ធបពិចិត្តនិងទីទាំងកាយទាំងប្រតិពុទ្ធាដើម្បីប្រពុទ្ធសាសនានិងសង្គមខ្មែរយើងទាំងសហរដ្ឋអាមេរិកនិងប្រជាជាតិកម្ពុជាសូមមានលោកពុទ្ធបរិស័ទសូមថាពេលអរិយាទាំងណានិងគោលបកាក៏ធម្មជាតិសូមអនុមោទនាបាយប្រតិញ្ញាសំឡងទៅត្រង់កណ្ដាលក្រោមបាយកណ្ដាលបងខ្លះតែបបលឿនតែក្រោមផ្លាត់ក៏ប្រាប់ថារំលឹកទៅបងលឿនទីថៃគឺព្រះគ្រូអធិមនីមន្តានតាមានអាចារ្យព្រះចៅអធិការវត្តមូលសតារាមនិងជាព្រះប្រធាននៃពុទ្ធិកសមាគមប្រសងខ្មែរដែលព្រះជាអនុភិរៈគ្រប់ប្រអងបានអនុម័តជ្រើសរើសតាមព្រះអង្គក្នុងពេលមុនសិបខែព្រះអធិមនីមន្តានកាលនៅថ្ងៃប្រកបទី1ខែកក្កដាឆ្នាំ1959ដែលមានលោកកុកហេតឡាំងអ្នកម្ដាយថាគេជាគ្រូការតែគ្រូតាកសិករមួយស្ថិតនៅក្នុងភូមិរតីស្រុកគុំរតីស្រុកស្រុកកំពង់ធានខេត្តព្រះប្រទៀងក្រុងពោធិ៍សាត់បាននៅមានអាយុ7ឆ្នាំលោកកុកអ្នកម្ដាយបាននាំកុមារមកតាមចូលទៅធ្វើជាទេសលោកតាមឯកសារអតតកថារហូតដល់អាយុ10ឆ្នាំបានសិក្សារៀនសូត្រនៅគម្ពីរសាស្ត្រាស្ត្រិកអំពីព្រះពុទ្ធជាព្រះពុទ្ធោនិងព្រះសង្ឃក្នុងវត្តវេលវ័នគឺតែត្រកក្រោយមកកុមារមិនតាំងបានកងការអនុញ្ញាតវាលោកពុទ្ធអ្នកម្ដាយកងពលសាធិយជិតខាងក្នុងភូមិទៅរៀនបន្តផ្នែកខាងអក្សរសាស្ត្រនិងវិការបាលីវាមិនដល់វត្តពោធិវិហារវត្តឯកមលត្រកដល់ឯកក្នុងនៅក្នុងកំឡុងឆ្នាំ1970ដល់ឆ្នាំ1975ឆ្នាំ1975កុមារហ៊ុនសែនដែលមានវ័យវឌ្ឍនាការអាយុ16ឆ្នាំបានសម្ពោធជាសាមណេរនៅវត្តពោធិ៍ពោធិ៍អរិយមលនិងបន្តការសិក្សាផ្នែកពុទ្ធិកសកម្មសិក្សាផ្នែកពុទ្ធិកមជ្ឈមសិក្សាបឋមភូមិនៅកម្ពុជាក្រោមបថ្ងៃដោយមានទៅស្នាក់នៅរៀនវត្តរិទ្ធិមលវត្តកំពង់ទូកវត្តនរៀងវត្តកងចក្រារាមហៅវត្តឡោកនិងបានប្រឡងយកវិញ្ញាបនបត្របាលីរងមិនតែប៉ុណ្ណោះកុមារមិនតែប៉ុណ្ណោះតាមលេខមិនតាមនៅតែខំបន្តការសិក្សារបស់ខ្លួនដើម្បីក្រេបជួសយកជំនាញវិជ្ជាផ្នែកពុទ្ធិកវិទ្យាល័យសម្រាប់មហាជើងគ
ងណាក៏ជាការមកជុំនៅកម្មការ